クメール語最初に覚える会話フレーズ200選。 ជំរាបសួរជំរាបសួរសួស្តីសួស្តីអរុណសួស្តីអរុណសួស្តីទិវាសួស្តីទិវាសួស្តីសាយ័ន្តសួស្តីសាយ័ន្តសួស្តីរាត្រីសួស្តីរាត្រីសួស្តីគេងឲ្យស្រួលគេងឲ្យស្រួលសុបិនល្អសុបិនល្អ សុខសប្បាយទេសុខសប្បាយទេអ្នកសុខសប្បាយទេអ្នកសុខសប្បាយទេលោកសុខសប្បាយទេលោកសុខសប្បាយទេលោកស្រីសុខសប្បាយទេលោកស្រីសុខសប្បាយទេខ្ញុំសុខសប្បាយខ្ញុំសុខសប្បាយខ្ញុំសុខសប្បាយណាស់ខ្ញុំសុខសប្បាយណាស់សុខសប្បាយអរគុណសុខសប្បាយអរគុណ ខ្ញុំមិនសូវស្រួលខ្លួនទេខ្ញុំមិនសូវស្រួលខ្លួនទេខ្ញុំមិនស្រួលខ្លួនទេខ្ញុំមិនស្រួលខ្លួនទេចុះអ្នកវិញចុះអ្នកវិញថ្ងៃនេះអ្នកសុខសប្បាយទេថ្ងៃនេះអ្នកសុខសប្បាយទេថ្ងៃនេះយ៉ាងម៉េចដែរថ្ងៃនេះយ៉ាងម៉េចដែរសុខទុក្ខយ៉ាងម៉េចដែរសុខទុក្ខយ៉ាងម៉េចដែរអ្វីល្អទេអ្វីល្អទេ អ្វីល្អអ្វីល្អមានអ្វីថ្មីទេមានអ្វីថ្មីទេគ្មានអ្វីថ្មីទេគ្មានអ្វីថ្មីទេខានជួបគ្នាយូរហើយខានជួបគ្នាយូរហើយយូរហើយមិនបានជួបគ្នាយូរហើយមិនបានជួបគ្នារីករាយដែលបានជួបអ្នកម្ដងទៀតរីករាយដែលបានជួបអ្នកម្ដងទៀតបាត់មុខទៅណាយូរហើយ បាត់មុខទៅណាយូរហើយថ្មីនេះយ៉ាងម៉េចដែរថ្មីនេះយ៉ាងម៉េចដែរថ្មីនេះរវល់ទេថ្មីនេះរវល់ទេសុខភាពយ៉ាងម៉េចដែរសុខភាពយ៉ាងម៉េចដែរសុខភាពល្អទេសុខភាពល្អទេឥឡូវធូរហើយឬនៅឥឡូវធូរហើយឬនៅមានអារម្មណ៍ប្រសើរឡើងទេមានអារម្មណ៍ប្រសើរឡើងទេ អ្នកហត់ទេអ្នកហត់ទេខ្ញុំហត់បន្តិចខ្ញុំហត់បន្តិចសម្រាកបន្តិចទៅសម្រាកបន្តិចទៅអរគុណអរគុណសូមអរគុណសូមអរគុណអរគុណច្រើនអរគុណច្រើនមិនអីទេមិនអីទេមិនបាច់អរគុណទេមិនបាច់អរគុណទេសូមទោសសូមទោសសូមអភ័យទោសសូមអភ័យទោសមិនបាច់សុំទោសទេមិនបាច់សុំទោសទេគ្មានបញ្ហាទេគ្មានបញ្ហាទេសូមសូមបាទបាទចាស់ចាស់ទេទេជំរាបសួរលោកជំរាបសួរលោកជំរាបសួរលោកស្រីជំរាបសួរលោកស្រីរីករាយដែលបានស្គាល់អ្នករីករាយដែលបានស្គាល់អ្នករីករាយដែលបានជួបអ្នករីករាយដែលបានជួបអ្នកខ្ញុំក៏រីករាយដែរខ្ញុំក៏រីករាយដែរអ្នកឈ្មោះអ្វីអ្នកឈ្មោះអ្វីតើលោកឈ្មោះអ្វីតើលោកឈ្មោះអ្វីតើលោកស្រីឈ្មោះអ្វីតើលោកស្រីឈ្មោះអ្វីខ្ញុំឈ្មោះកេនខ្ញុំឈ្មោះកេនអ្នកអាចហៅខ្ញុំថាកេនអ្នកអាចហៅខ្ញុំថាកេនខ្ញុំគួរហៅអ្នកថាម៉េចខ្ញុំគួរហៅអ្នកថាម៉េចអ្នកមានឈ្មោះក្រៅថាម៉េចអ្នកមានឈ្មោះក្រៅថាម៉េចឈ្មោះក្រៅរបស់ខ្ញុំគឺតូនីឈ្មោះក្រៅរបស់ខ្ញុំគឺតូនីអ្នកមកពីណាអ្នកមកពីណាអ្នកមកពីប្រទេសណាអ្នកមកពីប្រទេសណាខ្ញុំមកពីប្រទេសជប៉ុនខ្ញុំមកពីប្រទេសជប៉ុនខ្ញុំជាជនជាតិជប៉ុនខ្ញុំជាជនជាតិជប៉ុនខ្ញុំរស់នៅអូសាកាខ្ញុំរស់នៅអូសាកាអ្នករស់នៅឯណាអ្នករស់នៅឯណាខ្ញុំរស់នៅភ្នំពេញខ្ញុំរស់នៅភ្នំពេញអ្នកជាជនជាតិខ្មែរមែនទេ អ្នកជាជនជាតិខ្មែរមែនទេ? បាទខ្ញុំជាជនជាតិខ្មែរ បាទខ្ញុំជាជនជាតិខ្មែរ ចាសខ្ញុំជាជនជាតិខ្មែរ ចាសខ្ញុំជាជនជាតិខ្មែរ ខ្ញុំមិនមែនជាជនជាតិខ្មែរទេ ខ្ញុំមិនមែនជាជនជាតិខ្មែរទេ អ្នកអាយុប៉ុន្មាន? អ្នកអាយុប៉ុន្មាន? ខ្ញុំអាយុ57ឆ្នាំ ខ្ញុំអាយុ57ឆ្នាំ អ្នកធ្វើការអ្វី? អ្នកធ្វើការអ្វី? អ្នកធ្វើការនៅណា? អ្នកធ្វើការនៅណា? ខ្ញុំធ្វើការនៅក្រុមហ៊ុនមួយ ខ្ញុំធ្វើការនៅក្រុមហ៊ុនមួយ ខ្ញុំជាសិស្ស ខ្ញុំជាសិស្ស ខ្ញុំជាគ្រូបង្រៀន ខ្ញុំជាគ្រូបង្រៀន ខ្ញុំជាអ្នកបកប្រែ ខ្ញុំជាអ្នកបកប្រែ អ្នកកំពុងរៀនអ្វី? អ្នកកំពុងរៀនអ្វី? ខ្ញុំកំពុងរៀនភាសាខ្មែរ ខ្ញុំកំពុងរៀនភាសាខ្មែរ ខ្ញុំទើបតែចាប់ផ្ដើមរៀន ខ្ញុំទើបតែចាប់ផ្ដើមរៀន ខ្ញុំអាចនិយាយភាសាខ្មែរបានតិចតួច ខ្ញុំអាចនិយាយភាសាខ្មែរបានតិចតួច ខ្ញុំនិយាយភាសាខ្មែរមិនសូវល្អទេ ខ្ញុំនិយាយភាសាខ្មែរមិនសូវល្អទេ អ្នកចេះនិយាយភាសាជប៉ុនទេ? អ្នកចេះនិយាយភាសាជប៉ុនទេ? អ្នកចេះនិយាយភាសាអង់គ្លេសទេ? អ្នកចេះនិយាយភាសាអង់គ្លេសទេ? ខ្ញុំចេះតិចតួច ខ្ញុំចេះតិចតួច សូមនិយាយយឺត សូមនិយាយយឺត សូមនិយាយម្ដងទៀត សូមនិយាយម្ដងទៀត ខ្ញុំយល់ ខ្ញុំយល់ ខ្ញុំមិនយល់ទេ ខ្ញុំមិនយល់ទេ នេះមានន័យថាម៉េច? នេះមានន័យថាម៉េច? ភាសាខ្មែរនិយាយថាម៉េច? ភាសាខ្មែរនិយាយថាម៉េច? ពាក្យនេះអានថាម៉េច? ពាក្យនេះអានថាម៉េច? ការបញ្ចេញសំឡេងរបស់ខ្ញុំត្រឹមត្រូវទេ? ការបញ្ចេញសំឡេងរបស់ខ្ញុំត្រឹមត្រូវទេ? បើខ្ញុំនិយាយខុសសូមជួយកែផង បើខ្ញុំនិយាយខុសសូមជួយកែផង សូមស្វាគមន៍ សូមស្វាគមន៍ សូមស្វាគមន៍មកកាន់ប្រទេសកម្ពុជា សូមស្វាគមន៍មកកាន់ប្រទេសកម្ពុជា សូមស្វាគមន៍មកកាន់ប្រទេសជប៉ុន សូមស្វាគមន៍មកកាន់ប្រទេសជប៉ុន សូមស្វាគមន៍មកកាន់ផ្ទះរបស់យើង សូមស្វាគមន៍មកកាន់ផ្ទះរបស់យើង ខ្ញុំរីករាយដែលអ្នកមក ខ្ញុំរីករាយដែលអ្នកមក អរគុណដែលបានមក អរគុណដែលបានមក អរគុណដែលមកពីចម្ងាយ អរគុណដែលមកពីចម្ងាយ សូមអញ្ជើញចូល សូមអញ្ជើញចូល សូមអញ្ជើញចូលខាងក្នុង សូមអញ្ជើញចូលខាងក្នុង សូមអញ្ជើញអង្គុយ សូមអញ្ជើញអង្គុយ អង្គុយឲ្យស្រួលចុះ អង្គុយឲ្យស្រួលចុះ ធ្វើដូចជាផ្ទះរបស់ខ្លួនឯង ធ្វើដូចជាផ្ទះរបស់ខ្លួនឯង កុំក្រែងចិត្តអី កុំក្រែងចិត្តអី អ្នកប្រហែលជាហត់ហើយ អ្នកប្រហែលជាហត់ហើយ សម្រាកសិនទៅ សម្រាកសិនទៅ អ្នកត្រូវការអ្វីទេ? អ្នកត្រូវការអ្វីទេ? អ្នកចង់ផឹកអ្វី? អ្នកចង់ផឹកអ្វី? ផឹកទឹកទេ? ផឹកទឹកទេ? ផឹកកាហ្វេទេ? ផឹកកាហ្វេទេ? ផឹកតែទេ? ផឹកតែទេ? អ្នកញ៉ាំបាយហើយឬនៅ? អ្នកញ៉ាំបាយហើយឬនៅ? ខ្ញុំមិនទាន់ញ៉ាំទេ ខ្ញុំមិនទាន់ញ៉ាំទេ ខ្ញុំញ៉ាំហើយ ខ្ញុំញ៉ាំហើយ សូមអញ្ជើញញ៉ាំបាយ សូមអញ្ជើញញ៉ាំបាយ ញ៉ាំឲ្យបានច្រើន ញ៉ាំឲ្យបានច្រើន ញ៉ាំថែមបន្តិចទៀត ញ៉ាំថែមបន្តិចទៀត ឆ្ងាញ់ទេ? ឆ្ងាញ់ទេ? ឆ្ងាញ់ណាស់ ឆ្ងាញ់ណាស់ ម្ហូបយ៉ាងម៉េចដែរ? ម្ហូបយ៉ាងម៉េចដែរ? សង្ឃឹមថាអ្នកចូលចិត្តម្ហូប សង្ឃឹមថាអ្នកចូលចិត្តម្ហូប យកថែមទៀតទេ? យកថែមទៀតទេ? គ្រប់គ្រាន់ហើយអរគុណ គ្រប់គ្រាន់ហើយអរគុណ ខ្ញុំឆ្អែតហើយ ខ្ញុំឆ្អែតហើយ អរគុណសម្រាប់អាហារ អរគុណសម្រាប់អាហារ អរគុណដែលបានអញ្ជើញខ្ញុំ អរគុណដែលបានអញ្ជើញខ្ញុំ អរគុណសម្រាប់ការទទួលស្វាគមន៍ អរគុណសម្រាប់ការទទួលស្វាគមន៍ខ្ញុំសប្បាយណាស់ខ្ញុំសប្បាយណាស់ខ្ញុំរីករាយណាស់ខ្ញុំរីករាយណាស់មកលេងម្ដងទៀតណាមកលេងម្ដងទៀតណាលើកក្រោយសូមមកម្ដងទៀតលើកក្រោយសូមមកម្ដងទៀតខ្ញុំសូមណែនាំឲ្យអ្នកស្គាល់ខ្ញុំសូមណែនាំឲ្យអ្នកស្គាល់នេះជាមិត្តរបស់ខ្ញុំនេះជាមិត្តរបស់ខ្ញុំនេះជាមិត្តរួមការងាររបស់ខ្ញុំនេះជាមិត្តរួមការងាររបស់ខ្ញុំនេះជាសមាជិកគ្រួសាររបស់ខ្ញុំនេះជាសមាជិកគ្រួសាររបស់ខ្ញុំយើងធ្លាប់ជួបគ្នាពីមុនទេយើងធ្លាប់ជួបគ្នាពីមុនទេខ្ញុំធ្លាប់ឮគេនិយាយអំពីអ្នកខ្ញុំធ្លាប់ឮគេនិយាយអំពីអ្នកទីបំផុតយើងបានជួបគ្នាទីបំផុតយើងបានជួបគ្នាអ្នកចាំខ្ញុំបានទេអ្នកចាំខ្ញុំបានទេខ្ញុំចាំអ្នកបានខ្ញុំចាំអ្នកបានសុំទោសខ្ញុំចាំមិនបានទេសុំទោសខ្ញុំចាំមិនបានទេថ្ងៃនេះអាកាសធាតុល្អណាស់ថ្ងៃនេះអាកាសធាតុល្អណាស់ថ្ងៃនេះក្តៅណាស់ថ្ងៃនេះក្តៅណាស់ថ្ងៃនេះត្រជាក់ណាស់ថ្ងៃនេះត្រជាក់ណាស់ភ្លៀងកំពុងធ្លាក់ភ្លៀងកំពុងធ្លាក់អ្នកក្តៅទេអ្នកក្តៅទេអ្នកត្រជាក់ទេអ្នកត្រជាក់ទេអ្នកយល់យ៉ាងម៉េចអំពីប្រទេសជប៉ុនអ្នកយល់យ៉ាងម៉េចអំពីប្រទេសជប៉ុនអ្នកយល់យ៉ាងម៉េចអំពីកម្ពុជាអ្នកយល់យ៉ាងម៉េចអំពីកម្ពុជាអ្នកចូលចិត្តកម្ពុជាទេអ្នកចូលចិត្តកម្ពុជាទេខ្ញុំចូលចិត្តកម្ពុជាណាស់ខ្ញុំចូលចិត្តកម្ពុជាណាស់អ្នកចូលចិត្តម្ហូបខ្មែរទេអ្នកចូលចិត្តម្ហូបខ្មែរទេអ្នកចូលចិត្តម្ហូបអ្វីអ្នកចូលចិត្តម្ហូបអ្វីអ្នកចូលចិត្តធ្វើអ្វីអ្នកចូលចិត្តធ្វើអ្វីការងារយ៉ាងម៉េចដែរការងារយ៉ាងម៉េចដែរគ្រួសាររបស់អ្នកសុខសប្បាយទេគ្រួសាររបស់អ្នកសុខសប្បាយទេឪពុកម្ដាយរបស់អ្នកសុខសប្បាយទេឪពុកម្ដាយរបស់អ្នកសុខសប្បាយទេកូនរបស់អ្នកសុខសប្បាយទេកូនរបស់អ្នកសុខសប្បាយទេថ្ងៃនេះអ្នកមានគម្រោងអ្វីទេថ្ងៃនេះអ្នកមានគម្រោងអ្វីទេចុងសប្តាហ៍យ៉ាងម៉េចដែរចុងសប្តាហ៍យ៉ាងម៉េចដែរការធ្វើដំណើរយ៉ាងម៉េចដែរការធ្វើដំណើរយ៉ាងម៉េចដែរអ្នកមកដល់ដោយសុវត្ថិភាពទេអ្នកមកដល់ដោយសុវត្ថិភាពទេសូមសំណាងល្អសូមសំណាងល្អសំណាងល្អណាស់សំណាងល្អណាស់សូមឲ្យមានថ្ងៃល្អសូមឲ្យមានថ្ងៃល្អសូមធ្វើដំណើរដោយសុវត្ថិភាពសូមធ្វើដំណើរដោយសុវត្ថិភាពសូមឲ្យការងាររបស់អ្នកជោគជ័យសូមឲ្យការងាររបស់អ្នកជោគជ័យសូមឲ្យប្រឡងជាប់សូមឲ្យប្រឡងជាប់សូមអបអរសាទរសូមអបអរសាទររីករាយថ្ងៃកំណើតរីករាយថ្ងៃកំណើតរីករាយឆ្នាំថ្មីរីករាយឆ្នាំថ្មីសួស្តីឆ្នាំថ្មីប្រពៃណីខ្មែរសួស្តីឆ្នាំថ្មីប្រពៃណីខ្មែរអបអរសាទរថ្ងៃរៀបការអបអរសាទរថ្ងៃរៀបការសូមឲ្យមានសុភមង្គលសូមឲ្យមានសុភមង្គលសូមឲ្យមានសុខភាពល្អសូមឲ្យមានសុខភាពល្អសូមឆាប់ជាសះស្បើយសូមឆាប់ជាសះស្បើយអបអរសាទរការងារថ្មីអបអរសាទរការងារថ្មីអបអរសាទរចំពោះជោគជ័យរបស់អ្នកអបអរសាទរចំពោះជោគជ័យរបស់អ្នកអាឡូអាឡូសូមនិយាយជាមួយលោកបានទេសូមនិយាយជាមួយលោកបានទេតើអ្នកណាកំពុងនិយាយតើអ្នកណាកំពុងនិយាយខ្ញុំកេនកំពុងនិយាយខ្ញុំកេនកំពុងនិយាយអរគុណដែលបានទូរស័ព្ទមកអរគុណដែលបានទូរស័ព្ទមករីករាយដែលបានឮសំឡេងរបស់អ្នករីករាយដែលបានឮសំឡេងរបស់អ្នកចាំនិយាយគ្នាពេលក្រោយចាំនិយាយគ្នាពេលក្រោយជួបគ្នាម្ដងទៀតជួបគ្នាម្ដងទៀតជួបគ្នាថ្ងៃស្អែក ជួបគ្នាថ្ងៃស្អែកជួបគ្នាសប្តាហ៍ក្រោយជួបគ្នាសប្តាហ៍ក្រោយជំរាបលាជំរាបលាលាហើយលាហើយសូមរក្សាទំនាក់ទំនងសូមរក្សាទំនាក់ទំនង 今回の学習は以上となります。また次回の番組でお会いしましょう。トニー・ダンディがお送りしました。